វីដេអូនេះគឺសម្រាប់បងប្អូនអតិថិជនដែលកំពុងស្វែងរកផ្ទះទី2ឬផ្ទះលំហែនៅក្នុងក្រុងសៀមរាបដូច្នេះខ្ញុំសូមណែនាំវីឡាឯកជនមួយកន្លែងថ្មីទំនើបនិងមានអាងហែលទឹកដ៏ស្រស់ស្អាតដែលមានចម្ងាយត្រឹមតែ7នាទីពីផ្សារចាស់និង Pub Street តែប៉ុណ្ណោះឥឡូវយើងចូលមកដល់បន្ទប់ទទួលភ្ញៀវតែម្ដងចូលមកភ្លាមឃើញថាផ្ទះរៀបចំ decor ខាងក្នុងគឺស្អាតមែនតើបាទថ្មី clean ហើយយើងមានសាឡុងមានទូរទស្សន៍តុញ៉ាំអាហារផ្ទះបាយក៏ដូចជា mini bar ផងដែរហើយវិឡារបស់យើងគឺមានច្រកចេញពីរខាងឆ្វេងមួយហើយនិងខាងមុខមួយហើយនេះគឺជា mini bar នៅជាប់ mini bar គឺជាបន្ទប់ទឹកសម្រាប់ភ្ញៀវបាទនេះគឺជាបន្ទប់ទឹកឥឡូវចូលមកដល់បន្ទប់គេងទី1តែម្ដងគឺមានការរៀបចំថ្មី clean តែម្ដងយើងចូលមកដល់បន្ទប់គេងទី2នៅក្នុងបន្ទប់គេងនីមួយៗគឺមានបន្ទប់ទឹកដាច់ដោយឡែកផ្សេងផ្សេងគ្នាមានទាំងទូដាក់សម្លៀកបំពាក់ទៀតផងដូច្នេះវីឡាលំហែរបស់យើងគឺមានបន្ទប់គេង2និងបន្ទប់ទឹក3សម្រាប់បងប្អូនអតិថិជនដែលមានសំណួរឬចម្ងល់បន្ថែមអំពីវីឡាមួយនេះបងប្អូនអតិថិជនអាចទំនាក់ទំនងមកបងបានអរគុណជំរាបលា។